ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើញ៉ាំសាច់ជ្រូក3ជាន់បំពងស្រួយចាអំបិលនេះខ្ញុំដាក់កន្លះល្ព្រាបាយស្លឹកក្រូចគល់រំដេងតោះមកយើងដាក់សាច់ជ្រូកចូលយើងស្ងោររយៈពេល20នាទីតទៅ20នាទីមកយើងលើកស្រង់វាចេញមកហើយយកខ្សមវានេះចាក់ស្លឹកកលើសាច់វាហ្នឹងចាក់ឲ្យសព្វសាច់តមកយើងយកកបិតមកវះវាឆោតតូចធំតាមចំណង់ចំណូលចិត្តហើយយើងលាបអំបិលម៉ត់ណាលាបវាឲ្យសព្វទៅតមកយើងនឹងដាក់ទឹកខ្មេះណាទឹកខ្មេះលាបពីលើអាស្បែកវាហ្នឹងឲ្យច្រើនចាក់បន្ថែមទៀតណាចាក់ទឹកខ្មេះនឹងបន្ថែមទៀតដើម្បីត្រាំស្បែកជ្រូកយកអាខាងស្បែកហ្នឹងត្រាំទឹកខ្មេះឲ្យបាន5នាទីហើយយើងយកវាទៅហាលថ្ងៃចំនួនរយៈពេលដែលយើងហាលគឺ3ម៉ោងចាំបន្ទាប់ពី3ម៉ោងហើយយើងដាក់ប្រេងឆាចូលឲ្យវាក្តៅខ្លាំងល្មមហើយយើងដាក់សាច់ជ្រូកហ្នឹងយកទៅបំពងទៅចាំស្រាប់ចាគ្រឿងផ្សំមានដូចជាចានេះគឺផ្នែកនៃបន្លែចាខ្ញុំមានជីឆាយនេះចាខ្ញុំមានប៉ុណ្ណឹងហើយយើងដាក់តាមចំណង់ចំណូលចិត្តទៅហើយនេះលឹកជីមកកណានេះខ្ទឹមបារាំងចាខ្ទឹមបារាំងនេះខ្ញុំដាក់មួយចំហៀងទៅណាហើយមានម្ទេសយើងម្ទេសធំដែលនាងធំហ្នឹងវាអត់ហឹលទេដាក់ឲ្យមានពណ៌ស្អាតមានក្រូចឆ្មាមានខ្ទឹមក្រហមចំណែកនេះគឺម្ទេសដៃនាងតូចៗនេះធ្វើឲ្យមានរសជាតិហឹរណាចាបងប្អូនចំណែកនេះទឹកត្រីខ្ញុំដាក់3ស្លាបព្រាបាយស្ករស2ស្លាបព្រាបាយប៊ីចេង1ស្លាបព្រាកាហ្វេចាឥឡូវបងប្អូនតាមដានទស្សនាវីដេអូរបស់ខ្ញុំទាំងអស់គ្នាណាចានេះខ្ទឹមបារាំងហាន់ស្ដាងដូចគ្នាយើងពុះយកគ្រាប់វាចេញចាបន្ទាប់ពីយើងវះយកគ្រាប់វាចេញហើយយើងកាត់វាពាក់កណ្ដាលវាស្ដាងទៅចាក្រូចឆ្មាយើងត្រៀមមកហើយទៅចាឥឡូវនេះយើងផ្ដើមផ្សំគ្រឿងដើម្បីញ៉ាំខ្ទឹមក្រហមអានេះខ្ទឹមបារាំងដាក់ចូលទៅតមកទឹកត្រីស្ករសចេងយើងចំបាច់ក្រូចឆ្មាចូលចាយើងច្បល់ចូលគ្រឿងហើយយើងអាចភ្លក់មើលឲ្យដឹងថាឆ្ងាញ់ឬនៅសិនណាចាចំពោះម្ជូរក្រូចឆ្មាមកខ្ញុំដាក់អត់តន់អស់ទេទុកវា2ចំណិតសិនដើម្បីភ្លក់មើលថាវារសជាតិជូរល្មមហើយចាំយើងបើថែមថយអីចាំតាមនឹងទៀតចាមិញខ្ញុំភ្លក់មើលទៅថាវាស្ទើរជូរខ្ញុំច្របាច់ក្រូចឆ្មា3ផ្លែមិញអស់ហើយដាក់សាច់ជ្រូក3ជាន់ចូលចាំបងប្អូនចំពោះបន្លែយើងអាចដាក់ជាខាត់ណាឬក៏បន្លែអីផ្សេងក៏បានដែរណានេះខ្ញុំអត់មានខាត់ណាខ្ញុំដាក់តែជីហើយនឹងខ្ទឹមហើយម្ទេសយើងដាក់ម្ទេសចូលចុងក្រោយយើងដាក់បន្ជានិងបន្លែខៀវជីទាំងពីរមកចូលទៅ ចាបងប្អូនរៀបរយហើយ
អានេះរៀបរយហើយចាបងប្អូនดูវាមើលទៅដល់គឺសាច់ជ្រូកវាស្រួយឆ្ងាញ់មែនតើចាអញ្ចឹងនឹងខ្ញុំក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយបងប្អូនក៏កុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀត